ចាសថ្មីថ្មីនេះមានវីដេអូឃ្លីបខ្លីមួយត្រូវបានគេចែករំលែកនៅលើបណ្ដាញសង្គមជាច្រើនដែលបានបង្ហាញពីការបដិសង្ឃមួយអង្គគង់នៅខេត្តសៀមរាបដែលបានឆាន់ចង្ហាន់នៅតាមផ្លូវ ចាសថ្មីថ្មីនេះមានវីដេអូឃ្លីបខ្លីមួយត្រូវបានគេចែករំលែកតៗគ្នាយ៉ាងច្រើនជុំវិញសកម្មភាពរបស់ព្រះសង្ឃមួយអង្គកំពុងឆាន់ចង្ហាន់ពេលថ្ងៃត្រង់នៅតាមផ្លូវ ចាយ៉ាងណាមិញក្រោយពីបានឃើញព័ត៌មានតាមបណ្ដាញសង្គម Facebook មកចាដែលបានផ្សាយថាព្រះសង្ឃនៅវត្តភ្ចឹកជ្រុំឃុំកន្ទួតស្រុកស្វាយលើខេត្តសៀមរាបពុំមានចង្ហាន់ឆាន់ឡើយចាហើយការពីព្រឹកថ្ងៃទី4ខែឧសភាឆ្នាំ2026ព្រះមិគុណៈចាមិគុណនឹងលោកវ៉ាន់បុណ្ណាប្រធានមន្ត្រីធម្មការបានចាចាត់ក្រុមការងារសាលា គណៈនឹងមន្ត្រីមន្ត្រីធម្មការនិងសាសនាបានចុះទៅដល់វត្តប៉ុន្តែមិនបដិដោតការផ្សាយនោះទេផ្ទុយទៅវិញការឆាន់ចង្ហាន់របស់សង្ឃនៅតាមផ្លូវជារូបភាពការពីចុងឆ្នាំ2020ចាដែលសារចិត្តផុតម៉ោងឆាន់ពេលថ្ងៃត្រង់សាលាគណៈខេត្តសៀមរាបចាបញ្ជាក់ថាការបដិទៅព្រះសង្ឃមានវ័យចំណាស់អង្គនោះគង់នៅវត្តអន្លង់ធំលើខ្នងភ្នំគូលែន ចាស់ស្រុកស្វាយលើឯការឆាន់នៅក្បែរចិញ្ចើមថ្នល់នោះគឺពេលព្រះអង្គនិមន្តទៅព្យាបាលជំងឺនៅភូមិចាក្នុងឃុំកន្ទួតនោះហើយពេលនិមន្តត្រឡប់មកវិញត្រូវកងចាំរថយន្តឈ្នួលចានៅមុខវត្តចាអិនបារមីសេរីរតដោយដែលឃើញក្នុងវីដេអូតែដោយចិត្តផុតម៉ោងឆាន់ចង្ហាន់ថ្ងៃត្រង់ ញាតញោមក៏បានទិញបាញ់សុងចាដែលគេលក់តាមម៉ូតូប្រគិនព្រោះគ្មានអ្វីលក់នៅម្ដុំនោះទេហើយបច្ចុប្បន្ននេះលោកតាបានលីចាកសិក្ខាបទចាគឺសឹកអរិយៈពេល3ខែហើយចាដែលឡាយចំពោះស្ថានភាពវត្តអិនបារមីសេរីរតចាដូចឃើញក្នុងវីដេអូនោះគឺមិនមានការខ្វះខាតអ្វីទេចាក្នុងវត្តមានព្រះសង្ឃ២អង្គគង់នៅជាធម្មតា ចាចឹងរូបភាពនឹងគឺចារូបភាពតាំងពីឆ្នាំ2020ចាគឺចុងឆ្នាំ2020ណាចាចាចឹងតេតងនឹងអត្ថបទព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងរាល់កំហុសខុសឆ្គងទាំងឡាយសូមខន្តីអធ្យាស្រ័យចាហើយជាចុងបញ្ចប់សូមបងប្អូនកុំភ្លេចជួយចុច Subscribe និងសញ្ញារូបកណ្ដឹងឲ្យ Channel នេះខ្ញុំម្នាក់មួយផងចាដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសូមអរគុណសូមគោរពលា